អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីមិនប្រកាន់ខ្លួនជាតារាកូនប្រុសលោកព្រាបសវណ្ណថ្ងៃទំនេរទៅកើបអាចទេយកមកធ្វើជីបន្ទាប់ពីចូលប្រឡូកក្នុងវិស័យសិល្បៈក្រោយឪពុកក៏ពិតមែនក៏ប៉ុន្តែកូនប្រុសទាំង3របស់តារាចម្រៀងលោកព្រាបសវណ្ណក៏ទទួលបានការគាំទ្រយ៉ាងច្រើនពីសំណាក់មហាជនជាពិសេសយុវវ័យផងដែរដោយកូនប្រុសទាំង3របស់លោកមានដូចជាលោកសវັດមនីវ័នសវັດមនីនេនិងសវັດស្រីវុនយ៉ាងណាមិញបើក្រឡេកមកមើលកូនប្រុសទី2របស់តារាចម្រៀងខាងលើគឺលោកសវັດមនីវ័នម្ចាស់បនហត់នឿយឯនោះវិញក៏មានប្រជាប្រិយភាពយ៉ាងខ្លាំងទាំងការច្រៀងនិងក្បាច់រាំផងដែរម្យ៉ាងវិញទៀតទាំងជីវិតឯកជនរបស់លោកក៏មានការគាំទ្រខ្លាំងតាមរយៈការតាមដានតារារូបនេះនៅលើគណនី Facebook និង Instagram របស់លោកជាដើមដោយកាលពីចុងសប្តាហ៍កន្លងទៅតារាចម្រៀងវ័យក្មេងរូបនេះបានធ្វើអ្នកគាំទ្រចាប់អារម្មណ៍អស់សំណើចនិងឆ្ងល់យ៉ាងខ្លាំងពីការបង្ហាញវីដេអូមួយដែលលោកប្រាប់ថាកម្មវិធីកើបអាចទាព្រោះជាទូទៅថ្ងៃសម្រាកនិងចុងសប្តាហ៍លោកហាត់ច្រៀងហាត់រាំប៉ុន្តែបែរជាទៅកើបអាចទាទៅវិញប៉ុន្តែតាមការពិតក្នុងវីដេអូនេះលោកបានប្រាប់ថាលោកទៅកើបអាចទេដើម្បីយកទៅធ្វើជីប៉ុណ្ណោះទោះបីជាតារាល្បីក៏ពិតមែនប៉ុន្តែមិនចេះប្រកាន់ខ្លួនធ្វើការងារដែលគេទូទៅហ៊ានធ្វើដែលអាចតារាមួយចំនួនគឺមិនធ្វើការងារអស់ទាំងនេះនោះទេចាគឺពិតជាគួរឲ្យសរសើរមែនទែនកូនប្រុសទី2របស់លោកព្រាបស្វាត់គឺស្វាត់មនីនេទោះបីជាតារាក៏ពិតមែនប៉ុន្តែមិនប្រកាន់ខ្លួនឡើយថ្ងៃទំនេរបែរជាទៅកើបអាចទាដោយខ្លួនឯងផ្ទាល់ដើម្បីយកមុខធ្វើជីចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជិច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា